ស so, ក្កុននីសាមានសង្ខ <uwacht> ឹមខ្ពស់រយៈពេល1ខែហើយដែលអ្នកនាងសក្កុននីសាបានផ្ញើប្រានលើទឹក <coughs> ដីអាមេរិកហើយការទៅនៅលើកនេះអ្នកនាងនិង right ស្វាមីបានដើរកម្សាន្តប៉ះអស់ដៃដោយមាន <coughs> សេចក្តីញាតខាំងប្តីដឹកនាំដើរលេងតាមបੰដារដ្ឋច្រើនដោយលိုက်សម្រាប់តារារូមអាជីពនិងแฟนរបស់អ្នកនាងនៅក្នុងស្រុកវិញពុកគេបានខមមិននៅលើរូបភាពថ្មីថ្មីរបស់នាងដែលបង្ហាញពីភាពរីករាយលើទឹកដីអាមេរិកនោះដោយលើកនេះក៏ដូចលើកមុនមុនដែរពលគឺភ្នាក់ងារច្រើន ជូនពោនាងឲ្យបានសម្រេចបំណងការពោះពស់កូនដំបងដូចក្តីប្រាថ្នាថាពោះពស់កូនដំបងដូចក្តីប្រាថ្នាប៉ន្តែនីសាមិនបានប្រាប់លទ្ធផលឬសញ្ញារឿងនេះទៅអ្នក監ត្រួតរបស់ខ្លួននោះទេហើយនាងត្រីមមកខ្មែរវិញមុនដំណាច់ខែកញ្ញានេះខណៈមុនចេញទៅលេងទឹកដីខាងប្តីនេះនាងបានធ្វើរួចរាល់ការងារសិល្បៈដែលបានទទួលហើយនៅរដូវធ្លាក់ភ្លៀងនេះទាំងនីសានិងតារាចម្រៀងទាំងឡាយក៏មិនសូវរវល់ច្រើនដូចរដូវក្តៅដែរគួរ លោកថាសកុននីសាបានដឹកដៃប្តីលោកចៅសម្បត្តិហោះទៅអាមេរិកកាលពីថ្ងៃទី7ខែសីហាដែលដំណើរជើងនេះលក្ខណៈកំសាន្តសាត់សាត់តែម្ដងហើយកន្លងមកក៏មានតារាមួយចំនួនបានរៀបចាត់សាសបែបនេះយកកូនដាក់ជោគចិត្តផងដែរតាមរយៈការផ្លាស់ប្តូរប្រយាកាសនៃការលំហាយកាយទាំងគូមិននៅកន្លែងណោដែរខណៈដែលនីសាវិញក្រោយរៀបការហើយភ្លាមភ្លាមនាងថាក្រុមគ្រួសារទាំងសងខាងបានជំរុញឲ្យយកកូនតាំងតែពីដំបូងមកម្ល៉េះតែនាង និងស្វាមីបានទៅធិខសាគ្នាចង់បានកូនតាមគម្រោងតើបមិនអាចមានដូចគេនីសាក៏ទៅទូស្គាល់ដែរថានាងចង់បានកូនទី1កាត់នៅអាមរិកពលគឺសម្រាប់ព្រ្លៀមបានសញ្ជាតិអាមរិកផ្លេតប៉ុន្តែដោយសារតែមិនអាចច ਾਲ អាជីពចម្រៀងស្រុកខ្មែរបានទៅការពីឆ្នាំ2021និង2022នាងនឹងសម្រាប់ຈັດពរពោះកូនក្នុងស្រុកតែជាលទ្ធផលគឺបរាជ័យបាទទោះបីជាការចង់ឆ្នាំ2022នាងបានចេញចូលមន្តីសម្ភពមួយជាជា ញោមតែដំណងជាទៅពីនិតមើផ្ទៃពោះក្តីតែចង់ក្រាញនៅតែអត់ដដែលដាច់ লাই កនៅខែធ្នូឆ្នាំ2023ខាងមុខនេះនីសានឹងប្រារព្ធខួបអាយុពិភពរបស់ខ្លួនគំរុប6ឆ្នាំហើយពេលនោះនាងប្រកាសជាត្រូវបានแฟนជូនពោនៅសារដូចឆ្នាំមុនដដដែលទៀតជាមិនខាន់នោះគឺការយកកូនទី1ឲ្យបានជោគជ័យសូមបញ្ជាក់ថាសកលនីសាមិនមានដំណឹងនាងចង់ដើរចេញពីហងមេះជាលើកទី2ឡើយក្រៅនាងត្រូវបានថាកាយផ្ដោតํานိုင်းជាគ្រូ បងបក The Voice Kids Cambodia រដូវកាលទី3និង Cambodia Idol Junior រដូវកាលទី2ហើយផលិតកម្មនេះនិងផ្ដោតតํานាញពិសេសនេះទៅនាងថែមទេតដើម្បីចောင်းជើងនាងកំអាយទៅតាមព្រាបសវັດនិងកាមេរ៉ាស្រីមុនប្រភពថានីសាចង់បានកូនមុនកំរងការបែបនេះដោយសារតែនាងខ្លាចអាយុកាន់តែច្រើនវិបាករឿងយកកូនដូចមេសុកសភីហេតុនេះហើយបើសិនជាវេលាត្រឡប់មកពីអាមេរិកមានកូនដូចក្តីប្រាថ្នានោះនាងបានត្រៀមបတ်មុខលឺឆាកតន្ត្រីទាំងឡាយរួម តេងខូចនឹងចាច់នៅហងមះជាស្រាញ់ឋានៈដែរហងមះនៅតែបាក់ផ្លៅអိုင်းនាងវិលមកថត់សម្ដែងភេបយនតាមចាត់ចង់ក្រៃពេលនាងឆក់បានទូឯក4រឿងពេលកន្លងមកគឺសិសសរដូវបេះដងរេជនីភូមិក្រឹព្រះវេសិនដល់ជាដតនិងរឿងចំណត់៣នៃសភមង្គលក្រៅពីសិគុននីសាតារាដែរយកស្វាមីជាអនិច្ចជនម៉ែអាមរ័យតែមិនបញ្ចាប់អាជីពចាស់មានដូចជាអ្នកនាងអំពោទេវីនារីរត្កុនធានិងសរាយសកណា ជាដើមឋានៈដឹកកឹមលក្ខណារ៉េតរតនាបានលៀឈប់ពីការសំដែងតាំងតែពីក្រោយរៀបការប្តីភ្លៀងភ្លៀងម្លេះចម្ពោះនីសាវិញនាងឆ្លប់បានប្រាប់អ្នកយកព័ត៌មានថាស្វាមីនាងក៏ឆ្លប់សំអាយនាងឈប់ដាច់ពីការជ្រែងសំដែងមួយនេះដែរប៉ុន្តែនាងលើកហេតុផលពីការប្រឹងតស៊ូដល់ទៅជាង10ឆ្នាំមិនអាចបោះបង់ត្រឹមនេះបានតើបក្រោយមកប្តីបានអនុញ្ញាតឲ្យនាងបន្តសិល្បៈតាមចិត្តចង់រហូតដល់បច្ចុប្បន្នតែម្ដងនីសា ដែលមានបញ្ហាសុខភាពដោយសារតែជំងឺក្រពះធ្ងន់ធ្ងរព្រោះតែញ៉ាំអាហារមិនទិញតាត់នោះពេលនេះក៏មានសុខភាពរល្អប្រសើរវិញដែរហើយនាងជាតារាម្នាក់ដែលពូកែថែរៀងពលគឺទោះបីជានាងមានស្វាមីជាច្រើនឆ្នាំក្តីប៉ុន្តែមិនបណ្តោយឲ្យឡើងគីឡូជ្រុលឬបែកសាច់ដូចតារាមួយចំនួនទេតែចំណិចនេះហើយធ្វើឲ្យអ្នកនាងបុនសកុនធានៅតែត្រូវប៉ាន់ស្ព័តធម្មធម្មកាលណាស់ដែលអ្នកដឹកនាំភាពយន្តក៏មិនទាន់ហិនទុំលះនាង ឲ្យធ្វើជាទូរោងឡើយ